អាយ៉ាដាមបណ្ឌិតថងរដ្ឋមន្ត្រីក្រសួងទេសចរនិងជាអនុប្រធានអចិន្ត្រៃយ៍គណៈកម្មាធិការរៀបចំការប្រកួតកីឡាអាស៊ីអាគ្នេយ៍លើកទី32ឆ្នាំ2023ហៅកាត់ខេមសុកបានអញ្ជើញដឹកនាំប្រតិភូចុះពិនិត្យមើលការសាងសង់កីឡាឋានធំនៃពហុកីឡាឋានមរតកតេជោស្ថិតនៅខណ្ឌជ្រោយចង្វារាជធានីភ្នំពេញនៅព្រឹកថ្ងៃទី28ខែធ្នូឆ្នាំ2020ម្សិលមិញនេះអាយ៉ាដាមបណ្ឌិតថងខុនមានប្រសាសន៍ថានៅក្នុងស្ថានភាពវិបត្តិជំងឺ COVID-19 នេះដំណើរការសាងសង់នៅតែបន្តយ៉ាងសកម្មប្រកបដោយមានការទទួលខុសត្រូវដើម្បីបញ្ចប់គម្រោងនាអំឡុងខែឧសភាឆ្នាំ2021ក្រុមហ៊ុនចិនដែលសាងសង់កលឋានធំគ្រប់គ្រងកម្មករខ្មែរនិងចិនជាង500នាក់បានល្អណាស់ក្នុងនោះកម្មករខ្មែរជាង300នាក់ដោយយឺតយ៉ាវតែទៅលើការដឹកជញ្ជូនសម្ភារៈបំពាក់ដំបូលប៉ុណ្ណោះដែលត្រូវកម្ងទិញពីអាឡឺម៉ង់ជាដើមអាយ៉ាដាមបណ្ឌិតថងខុនមានប្រសាសន៍ថាពេលយើងបានទៅពិនិត្យមើលសំណង់កិលឋានធំនេះគឺជាមោទកភាពជាតិមោទកភាពសម្រាប់ចំណងមិត្តភាពរវាងកម្ពុជាចិនដែលនេះគឺជាអនុស្សាវរីយ៍មួយដ៏ធំធេងនាបច្ចុប្បន្នក៏ដូចជាសម្រាប់តទៅកូនចៅខ្មែរយើងតទៅអនាគតផងដែរដោយឡែកអាយ៉ាដាមវត្តចម្រើនអគ្គលេខាធិការខេមសុកមានប្រសាសន៍ដែរថាកិលឋានធំនៃពហុកិលឋានជាតិមរតកតេជោនឹងបញ្ចប់ការសាងសង់ជាស្ថាពរអំឡុងខែឧសភាឆ្នាំ2021ដើម្បីបម្រើដល់ការប្រកួតកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023ក្រោយពេលបញ្ចប់ការសាងសង់កិលឋានធំយើងក៏មានសកម្មភាពជាច្រើនដូចជាពិធីសម្ពោធជាផ្លូវការដែលនៅក្នុងពិធីសម្ពោធនេះក៏មានការប្រកួតមិត្តភាពរវាងកម្ពុជាចិននិងសហការគ្នាជាមួយសហព័ន្ធកីឡាបាល់ទាត់កម្ពុជាសម្រាប់ការប្រកួតជម្រុះអន្តរជាតិក្នុងតំបន់អាស៊ានក៏ដូចជាទ្វីបអាស៊ីផ្សេងទៀតផងដែរអាចជាការប្រកួតនៅពហុកីឡដ្ឋានមរតកតេជោដើម្បីសាកល្បងនៅទីលានបាល់ទាត់ថ្មីបរិយាកាសថ្មីការប្រកួតបាល់ទាត់អន្តរជាតិនានាអាចនឹងចាប់ផ្ដើមទៅបានពីអំឡុងពាក់កណ្ដាលឆ្នាំ2021តទៅនៅក្នុងពហុកីឡដ្ឋានថ្មីនិងប្រើប្រាស់សម្រាប់ការប្រកួតជើងឯកថ្នាក់ជាតិប្រចាំឆ្នាំរបស់សហព័ន្ធកីឡាជាតិមួយចំនួនផងដែរជារួមការបើកឲ្យកីឡាករកីឡាការិនីកម្ពុជាមកប្រកួតនៅទីនេះគឺដើម្បីបន្សាំខ្លួនទៅនឹងកីឡដ្ឋានថ្មីក្នុងការបង្កើនគុណផលបច្ចេកទេសរបស់ពួកគាត់ឲ្យបានល្អប្រសើររួមទាំងដំណើរឆ្ពោះទៅរៀបចំធ្វើជាម្ចាស់ផ្ទះព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023ប្រសាសន៍អាយ៉ាដាមវត្តចម្រើនបានលើកឡើងថានៅក្នុងឆ្នាំ2022កម្ពុជានឹងរៀបចំធ្វើជាម្ចាស់ផ្ទះការប្រកួតតេស្តមុនស៊ីហ្គេមឬក៏ហៅថា Pre-SEA Game ដើម្បីឲ្យបណ្ដាប្រទេសក្នុងតំបន់អាស៊ីអាគ្នេយ៍ចំនួន10ផ្សេងទៀតអាចបញ្ជូនកីឡាករកីឡាការិនីរបស់ខ្លួនតាមប្រភេទកីឡានីមួយៗមកចូលរួមឆ្លាស់គ្នាបានដើម្បីឲ្យការប្រើប្រាស់របស់យើងមាននិរន្តរភាពក៏ដូចជាជួយផ្ដល់ដំបពិសោធន៍ក្នុងការរៀបចំរបស់សហព័ន្ធកីឡាជាតិនានារបស់កម្ពុជាកាន់តែច្រើនផងដែរទាំងនេះគឺជាការចងអល់បង្ហាញនិងណែនាំរបស់សម្ដេចវិជ័យសេនាទីបាញ់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសនិងជាប្រធានខេមសុកដែលសម្ដេចជាប្រធានតែងតែជំរុញឲ្យយើងខិតខំធ្វើការដោយយកចិត្តទុកដាក់គ្រប់ជ្រុងគ្រប់ជ្រោយទាំងប្រសិទ្ធភាពនៃការរៀបចំនិងប្រសិទ្ធភាពនៃបច្ចេកទេសនៅក្នុងការតាមដានវាតម្លៃនិងការសម្រួលផ្សេងទៀតផងដែរគឺត្រូវបានអាយ៉ាដាមបណ្ឌិតថងខុនអនុប្រធានអចិន្ត្រៃយ៍ខេមសុកតែងតែធ្វើកិច្ចការទាំងអស់ជាពិសេសគឺនៅក្នុងកិច្ចប្រជុំជាទៀងទាត់រៀងរាល់សប្តាហ៍តែម្ដងនេះជាការលើកឡើងបន្ថែមរបស់អាយ៉ាដាមវត្តចម្រើនគូបញ្ជាក់ថានៅក្នុងឆ្នាំ2021តទៅយើងមានកិច្ចការជាច្រើនដែលត្រូវធ្វើបន្តទៀតយ៉ាងសកម្មពីព្រោះថានៅក្នុងឆ្នាំ2021គឺជាឆ្នាំចាប់ផ្ដើមអនុវត្តការងារឆ្ពោះទៅធ្វើជាម្ចាស់ផ្ទះព្រឹត្តិការណ៍កីឡាអាស៊ីអាគ្នេយ៍លើកទី32និងប៉ារ៉ាហ្គេមលើកទី12ឆ្នាំ2023ដែលធ្វើកិច្ចការទាំងនេះឲ្យបានរៀបរយនិងម៉ត់ចត់បំផុតព្រមទាំងជំរុញឲ្យសកម្មភាពការងាររបស់គណៈកម្មការជំនាញទាំង14ក្រោមឱវាទខេមសុកឲ្យមានការសហការគ្នាកាន់តែល្អនិងកាន់តែមានប្រសិទ្ធភាពខ្ពស់